ជម្រាបសួរសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ AKC យើងហើយថ្ងៃនេះផងដែរលោកគ្រូក៏មានវីដេអូតាក់ទងជាមួយនឹង grammar បន្តទៀតដែលតពីវីដេអូកាលពីពេលមុនហើយចំពោះមេរៀនថ្ងៃនេះគឺសម្រាប់សិភៅfamily and friend level 4ដូចគ្នាហើយនៅក្នុងមេរៀនទី1អូខេឥឡូវយើងកាលពីវីដេអូវគ្គមុនយើងបានរៀនអំពី present simple ឥឡូវយើងរៀនអំពី present continuous ម្ដងអូខេឥឡូវចាប់ផ្ដើមអូខេ present continuous អញ្ចឹងហើយកាលពីវីដេអូវគ្គមុនខ្ញុំបរៀនអំពីទម្រង់ឧទាហរណ៍ហើយនឹង diagram ហើយនឹងយំនៃមួយទៀតឥឡូវវីដេអូនេះក៏ដូចគ្នាដូចកាលមុនដែរគឺបរៀនខ្ញុំនឹងបរៀនអំពី4ចំណុចទាក់ទងជាមួយនឹងយំនៃការប្រើប្រាស់របស់ grammar នោះហើយជាមួយនឹងទម្រង់ជាមួយនឹង example ហើយជាមួយនឹង diagram ដើម្បីយើងងាយស្រួលអូខេឥឡូវចាប់ផ្ដើមជាមួយនឹងនិយមន័យហើយនិយមន័យនេះភាសាអង់គ្លេសតកតងជាមួយនឹង present continuous គឺគេនិយាយថា we use present continuous to talk about action that happening now okay that is happening now or around the timeSpeaking, ឬក៏ around the speaking time អីតើអូខេបាននេះថាយើងប្រើ present continuous នោះដើម្បីនិយាយនៅ away ឬក៏សកម្មភាពទាំងឡាយណាដែលកំពុងតែកើតឡើងឬក៏ជំវិញការនិយាយណាឧទាហរណ៍ថាក្នុងឡុងពេលការធ្វើនោះយើងនិយាយមានពីពេលនេះដល់ពេលនោះប៉ុន្តែយើងនៅតែបន្តធ្វើនោះគឺយើងហៅថា present continuous ដូចគ្នាឥឡូវយើងបានយល់អំពីនិយមន័យហើយហើយបន្តទៀតខ្ញុំនឹងលើកយកអំពីទម្រង់ដែលទម្រង់គឺខ្ញុំនឹងលើកយកអំពីទម្រង់ស្របប្រយោគស្របទម្រង់ប្រយោគបដិសេធនិងទម្រង់ប្រយោគសំនួរអូខេដែលយើងរៀនពីវីដេអូមុនណាគឺមានអីគេមាន positive negative and questions អូខេឥឡូវចាប់ផ្ដើមជាមួយនឹងទម្រង់ទាំងអស់គ្នាโอเคខ្ញុំនឹងសរសេរឲ្យអំពីទម្រង់ positive ប្រហែលជាយើងទាំងអស់គ្នាធ្លាប់បានរៀនខ្លះៗអំពី present continuous ពីវគ្គមុនក៏ដូចជាពីគ្រូផ្សេងក៏ដូចជាពីសាលាផ្សេងណាអូខេឥឡូវយើងចាប់ដើមទាំងគ្នារំលឹកឡើងវិញតិចៗអូខេជាមួយនឹង positive ខ្ញុំសរសេរថាខុសតេណាដើម្បីឲ្យងាយស្រួលសម្រាប់ការសរសេរទម្រង់អូខេក្នុងទម្រង់ present continuous មាន positive មានដូចនេះអូខេគឺអីគេ subject បូកជាមួយនឹង verb អសវីគឺ verb ណាអូខេ verb to be តើ verb to be បូកជាមួយនឹងអីគេ verb មួយទៀតគឺ verb ing ing ហើយបូកជាមួយ up object អូខេហើយតាអីទៀតអូខេអូខេមិនបាក់អីទៀតក៏បានអូខេអានេះគឺជាទម្រង់ positive គឺមានគេ subject plus verb to be plus verb ing andplus object something okay okay ឥឡូវយើងចូលដល់ទម្រង់មួយទៀតគឺទម្រង់negative របស់ present continuous យើងមានយើងនិយាយថា negative okay យើងមានអីគេមាន subject ដូចគ្នា okay បូកជាមួយនឹង okay verbបូកជាមួយនឹង verb to be ដូចគ្នាអ
ไอ้บ่ជាមួយនឹងអីគេបន្ទាប់ពី verb to be គឺយើងបកជាមួយនឹង not អូខេបកជាមួយនឹង not រួចហើយបកអីគេបកជាមួយនឹង verb ing តដល់ដែរមករួចហើយបក object អូខេអូខេយើងបានពីតម្រងហើយគឺបញ្ចូលស្រាប់នឹងបញ្ចូលបដិសេធឥឡូវយើងចូលតម្រងមួយទៀតគឺបញ្ចូលសំណួរអូខេបញ្ចូលសំណួរយើងដាក់ថា question ហើយតើខ្ញុំដាក់ថា question ចឹងសង្ឃឹមថាសំអូខេយើងយល់ដល់គ្នាអញ្ចឹងវាយកសំណួរគឺមានគេខ្លះជួយសំណួរគឺយើងអីគេទាញអីគេ verb to be បដាក់មុខមកបាទដាក់ខាងមុខមក to be យើងមានអីគេដឹងហើយណា to be យើងមានអីគេខ្លះគឺយើងធ្លាប់បានរៀនពីមុនដែរពីថាតូចតូចក៏យើងធ្លាប់បានរៀនដែរបែងចែកជា3ហ្នឹងណាអូខេបកជាមួយនៅគេ subject បកជាមួយនឹងverb in ing សង្ឃឹមថាយើងអ្នកគ្នាមើលឃើញច្បាស់ល្អverb ing បូកជាមួយនឹង object ធម្មតាមកអូខេប៉ុន្តែកុំភ្លេចជាមួយនឹងសញ្ញា question mark សញ្ញាសួរបាទអញ្ចឹងគឺមានតម្រងប៉ុណ្ណឹងចំពោះnegative positive and question ដូចជាកាលដតេដូចគ្នាទាំងអស់អូខេឥឡូវយើងចូលដល់ចំណុចទី3គឺតកតងជាមួយនឹង example ខ្ញុំនឹងលើកយកឧទាហរណ៍ចំនួន2ក្នុងមួយប្រយោគអញ្ចឹងណាអូខេចាប់ដើមបងគ្នាអូខេ example ជាមួយនឹងឧទាហរណ៍ទី1អូខេយើងរៀនភាសារៀនអំពី present continuous បច្ចុប្បន្នកាលកំពុងបន្តយើងដឹងហ្នឹងកំពុងបន្តគឺអ្វីៗតែកំពុងតែកើតឡើងកំពុងបន្តហ្នឹងឯងចំណាំហើយអពីជាភាសាអង់គ្លេសខ្ញុំបញ្យកវាគឺឧទាហរណ៍ថា I សំទោស I am teaching now okay I am teaching now អញ្ចឹងបានន័យថាខ្ញុំអីគេខ្ញុំកំពុងតែបង្រៀនឥឡូវអូខេឥឡូវនេះគឺខ្ញុំកំពុងតែបង្រៀនបានប្រែបានតាមយើងងាយស្រួលយល់អូខេឥឡូវយើងយកឧទាហរណ៍មួយទៀតអានេះគឺ I am teaching now យោ he មក he អីគេ he is working he is working right now អីតើអូខេ he is working right now បានតែកើតកំពុងតែធ្វើការឥឡូវនេះគឺគាត់កំពុងតែធ្វើការអូខេបាទអូខេដល់ប្រយោគបដិសេធប្រយោគបដិសេធទាំងអស់គ្នាដាក់តាមឡងទៀតប្រយោគមួយទៀតតទៅជាមួយនឹងប្រយោគបដិសេធដាក់ថាបូរ៉ា and វ៉ានីអីគេអាវាបដិសេធ complete ហ៎អូខេអាអីគេខ្លះអីគេថា not ហ្នឹងហើយអានោះគឺ to be នឹងបែកចាញ់ពី to be ទេណា am is are ហ្នឹងហើយអូខេ are not done dancing អូខេបើថាបូរ៉ាហើយនឹងវ៉ានីគឺមិនមែនកំពុងតែរឿមទេយើងមើលទៅពួកគេគឺអត់មានឃើញកាយវិការរឿមរេអីផងណាបើនិយាយថាអញ្ចឹងគឺអត់មានកំពុងតែរឿមទេ
คือปุ่งเกอถ้ายิงเคยเด้อปุ่งเกปุ่งเกปุ่งกุยยัยเด้อหรือกับปุ่งอ่านเสร็จเพ้อไว้เด้อโอเคจังนี้นะโบราณวันนี้ is หรือก็sorry โบราณอันนี้ก็อันใหญ่บานท่าโบราณวันนี้ are reading book ไว้เด้อโอเคจังบันนี้ถ้าปุ่งเกกับปุ่งแต่ฟื้นโอเคแล้วยิ่งท่าโบราณวันนี้ are not dancing จังไอท่าปุ่งเก they are sitting ไว้เด้อโอเคแล้วยังโจลมวยเทียดปีบีจังนึกซ้อมมวยเทียดประโยชน์ปฏิเสธไอทาประโยชน์มวยเทียดอิดบ่ายังประโยชน์อิดมาแปลมั้ยอิด it is โอเค it is not rainit is not rain raining វាគឺមិនមានកំពុងភ្លៀងទេឥឡូវកំពុងមេកំពុងក្តៅមែនទែនហើយនៅរោភ្លៀងណាអញ្ចឹងបាទវាកំពុងតែភ្លៀងនោះត្រាតែយើងឃើញមានភ្លៀងស្រក់មកវានិយាយថាកំពុងអូខេកំពុងតែភ្លៀងហ្នឹងតាអូខេ it is not raining វាអត់មានភ្លៀងទេអូខេអូខេបានចំពោះប្រយោគបដិសេធឥឡូវយើងចូលដល់ប្រយោគសំនួរអូខេប្រយោគសំនួរយើងមើលទម្រង់របស់យើងโอเคគេយើងយក verb ឲ្យគេមកប្រា verb to be អញ្ចឹងយើងយក to be ដល់ពេលយើងមកខាងមុខយើងយក to be មកដាក់មុខមកដោយប្រើជាមួយនឹងអក្សរធំមកណាអូខេឥឡូវយើងយកខាងលើមកវិញមកយើងដាក់ថា am I teach sorry យើងដាក់ថា am I teaching តើខ្ញុំកំពុងតែបង្រៀនទេឥឡូវតើខ្ញុំកំពុងបង្រៀនឬទេឬអត់អូខេកំពុងមករៀនឥឡូវយើងខ្ញុំកំពុងតែមករៀនហើយបាទមករៀនវេយ្យាករណ៍មានរៀនវេយ្យាករណ៍ដល់យើងទាំងអស់គ្នាអូខេឥឡូវយកមួយទៀតយកពាក្យអីគេអ៊ីសមកអូខេអូខេយកពាក្យអ៊ីសមកយកប្រយោគលើវិញមកអ៊ីសhe working is he working right now okay okay is he working right now តើគាត់កំពុងតែធ្វើការទេឥឡូវនេះ okay បើយើងឃើញគាត់កំពុងតែធ្វើការអានេះគឺយើងនិយាយពី present continuous okay បើតើគាត់អត់បានធ្វើការទេអត់ទេ okayโอเคឥឡូវយើងចូលខ្ញុំបញ្យល់បន្តិចអំពីទម្រង់ឥឡូវយើង check ដល់អ្នកគ្នាអូខេយើងមើលប្រយោគស្របមុនអូខេប្រយោគស្របយើងដាក់ថា subject plus verb to be plus verb ing and plus object ឥឡូវយើងមើលចំណាំថា subject plus verb to be plus verb ing អូខេក្រោយមកនេះយើងមិនបាក់ទាំងគិតក៏បានឥឡូវយើងមើល i នេះអីគេ i គឺ subject អូខេសំទោសអូខេ I នេះ subject ហើយ subject អូខេ am នេះមិនបែកចាញ់ពី to be អូខេហ្នឹងហើយពី to be យើងហ្នឹងអូខេរួចហើយ verb ing teaching អីគេ teach អីគេ teach អញ្ចឹង teach គឺមានជា verb អញ្ចឹងគឺ verb ing អញ្ចឹង you teach បូកជាមួយនឹង ing មកអូខេនេះ you teach បូកជាមួយនឹង ing g មកវាបានទៅជា verb i n n g អូខេប៉ុណ្ណឹងបាទយើងអាចនិយាយថា i am teaching អញ្ចឹងគេដឹងថាយើងកំពុងបង្រៀនណាអូខេមួយទៀត he គឺ subject របស់យើងអូខេ is គឺ am is are មកអញមកចេញមកពី to be ហ្នឹងអញហើយ working right now good កំពុងតែធ្វើការឥឡូវនេះក៏កំពុងតែធ្វើការឬក៏យើងប្រែថាតាមយើងនិយាយស្រួលយល់ណាអូខេឥឡូវមើលដល់ចំប្រយោគបដិសេធយើងមានពីរប្រយោគដូចគ្នាទី1គឺ Bora and Vanni are not dancing Bora ហើយនឹង Vanni គឺមិនមែនកំពុងរឿមទេអូខេគឺគាត់កំពុងអង្គុយលេងអីទៅឬក៏គាត់កំពុងអានសៀវភៅអីផ្សេងទៅណាអូខេអញ្ចឹងមើលទៅគាត់គឺនៅស្ងៀមបានមានធ្វើកាយវិការរមរីអីទេអូខេអូខេហើយយើងមើលទម្រង់វា
subject plus verb to be plus not plus verb ing โอเคแล้วอันนี้คือจะโอเคจะ subject บุระแอนวันนี้คือจะ subject โอเคไออาร์อาร์คือมาเป็น to be หนึ่งไงไออาร์นี่หนึ่งอาร์ not โอเคหนึ่งอาร์บวกจมูก not เนี่ยโอเคจังไงคงประโยชน์ปาร์ติเซตยังจะนำเมื่อ not ตอน not นู้นคือ no no ตรงหน้าโอเคตอน no ตรงหน้าจังนี่เคยดักมีโอเค not dancing โอเคนี่ subject ยังคือบุระแอนวันนี้ verb to be คืออาร์ไอหนึ่ง not คือ not นู้นนี่ไอหนึ่ง verb ing คือdancing okay okay មួយទៀត it is not raining វាគឺមិនមែនកំពុងភ្លៀងទេឥឡូវនេះគឺអាកាសធាតុមិនមែនកំពុងភ្លៀងទេ okay អញ្ចឹងវាអត់មានភ្លៀងយើងមើលតម្រងមក okay it okay it is subject is គឺ verb to be មិនចាញ់ verb to be okay ហើយបូកជាមួយនឹង not បូកជាមួយ verb ing rain raining យើង okayបាទ rain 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 អូខេពេល raining បើនិយាយកំពុងភ្លៀងកំពុងភ្លៀងពេល not វាប្រើពេលយើងប្រើនៅក្នុងហើយ present continuous ទៅវាចាញ់ទៅជាកំពុងហ្នឹងហើយអូខេឥឡូវដល់វាយកសំនួរអូខេក្នុងតម្រងយើងឃើញមាន verb to be បូកជាមួយនឹង subject បូកជាមួយនឹង verb ing ហើយបូកជាមួយ objectโอเควាអត់អីវាវិញឆ្ងាយឥឡូវយើងមើលមានអីបាក់អូខេគេទៅយកអែមនេះមកដាក់មុខមកបាទដូចគ្នាជាមួយនឹងយើងប្រើប្រយោគធម្មតា present simple វិញ I am I am an engineer ទៅហើយពេលយើងប្រើណាយើងយកអែមមកដាក់មុខយើងទៅជា am iand engineer ta me ka che pyo samnuo anchang ve ngai srul na chompo verb to be alao ye meur khong present continuous jeung veng a ke da ta am I teaching ta khnyom kompong ta borien ne ye meur khnyom to ok khnia ta khnyom ni alao kompong ta borien ne keu kompong ta borien borien jeung to ok khnia ne ngai okay keu am I teaching ta khnyom pong borien te jeung khlai tha ba ta jeung khoei nyom pong borien ke tha yes you are teaching okayឥឡូវយើងមួយទៀតចុងក្រោយគឺ is he working right now គឺយើងយកនេះមកដាក់ម្ល៉េះណាគេថាគាត់កំពុងតែធ្វើការទេឥឡូវនេះអូខេអញ្ចឹងបើថាគាត់កំពុងធ្វើការ yes he is working គឺថាយើងឆ្លើយថា yes ហើយយើងយកអបយោគស្របមកដាក់មកគាត់ជាចម្លើយរបស់យើងបាត់ហើយហើយបើយើងឆ្លើយថា no មកយើងយកតែបយោគបដិសេធយើងមកដាក់មកវាខ្លាចទៀតចម្លើយថាណូឲ្យបាត់ហើយណាអូខេអូខេឥឡូវចូលដល់ចំណុចទី4ចំណុចចុងក្រោយខ្ញុំនឹងលើកយកអំពីដាយក្រាមមកបង្រៀនយើងអូខេដាយក្រាមឥឡូវដាយក្រាមយើងមានពិបាកទេតាមដានបងប្អូនគ្នាโอเคอันนี้คือพาสนี่คือฟิวเจอร์ฟิวเจอร์อันนี้คือจะ present continuousច្រឡំខាងនេះបាត់ហើយ continuous present continuous អូខេឥឡូវយើងមើលគឺ past ហើយនេះចម្លែងចាប់ដើមគាត់ថាខ្ញុំកំពុងតែធ្វើនេះម៉ោង10ម៉ោង10ចេះទៅ I am teaching now អូខេអញ្ចឹងម៉ោងកំពុងដល់ម៉ោង10នេះគឺខ្ញុំកំពុងបរៀនអំឡុងពេលដែលខ្ញុំបរៀនមួយម៉ោងម៉ោង10ដល់ម៉ោង11កន្លងពេលនេះក៏ខ្ញុំតែកំពុងបងរៀនដូចគ្នាដែរអូខេនេះកំពុងបន្តអូខេហើយ
อาจจะนักกฎหมายนุ่งจำยังเรียนวิทยาการคอร์ดิสยังหนึ่งเรียนอ่อยเพิ่มตามปีการประพรีเซนต์คณิตจุบุญหนึ่งฟิวเจอร์ประเดี๋ยวยังประเพียโกอิงไอ้นั่นนุ่งอาจจะเจียนี่ได้จะแต่ตรงแพลนเถอะมิทิ้งจูบนานเนี่ยมองมันมองมันเถอะยังอาจประจุบุญหนึ่งกันนุ่งบานโอเคคุณชันสำหรับการตามดานระบบปนปนไทยนี้จุนโปสำนักแล้วขอบคุณจารย์กุดบาย